ក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈនៅព្រឹកថ្ងៃច័ន្ទទី19ខែសីហាឆ្នាំ2024នេះបានចុះអនុស្សរណៈជាមួយ Westline Education Group ដើម្បីពង្រឹងកិច្ចសហប្រតិបត្តិការលើវិស័យការងារសន្តិសុខសង្គមនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈអនុស្សរណៈនៃការយោគយល់គ្នានេះត្រូវបានចុះហត្ថលេខាដោយអាដាមហ៊ីសួររដ្ឋមន្ត្រីក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈនិងអុកញ៉ាពេជ្រប៉ូឡែនប្រធានក្រុមប្រឹក្សាភិបាលនិងជាអគ្គនាយក Westline Education Groupថ្លែងក្នុងពិធីចុះហត្ថលេខាដែលធ្វើឡើងនៅទីស្តីការក្រសួងអាយដាមរដ្ឋមន្ត្រីបានគូបញ្ជាក់ថាអនុស្សរណៈនាពេលនេះគឺជាកិច្ចសហការថ្មីបន្ថែមមួយទៀតជាមួយនឹង Westline Education Group ដែលនឹងបង្កើនប្រសិទ្ធភាពលើកិច្ចសហការក្នុងវិស័យការងារសន្តិសុខសង្គមនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈជាពិសេសការបណ្ដុះបណ្ដាលជំនាញបច្ចេកទេសនិងវិជ្ជាជីវៈដែលជាការចូលរួមចំណែកពីវិស័យឯកជនដើម្បីចូលរួមគ្រប់គ្រងយុទ្ធសាស្ត្រនិងគោលនយោបាយរបស់រដ្ឋាភិបាលកម្ពុជាបន្ថែមពីនេះកិច្ចសហការនេះនឹងសម្រេចបាននៅការបណ្ដុះបណ្ដាលចំណេះជំនាញដល់យុវជននិងពលរដ្ឋកម្ពុជាបន្ថែមទៀតក្រៅពីការបណ្ដុះបណ្ដាលក្រោមអាវាតរបស់ក្រសួងដើម្បីអាចឲ្យពលរដ្ឋចាប់យកឱកាសការងារដ៏សម្បូរបែបក្នុងទីផ្សារសម្រាប់ពង្រឹងជីវភាពឲ្យកាន់តែប្រសើរទន្ទឹមនឹងនេះអាយឧត្តមរដ្ឋមន្ត្រីបានបើកចំហចំពោះវិស័យឯកជនសម្រាប់ការប្រើប្រាស់មន្ទីរពិសោធន៍ផ្សេងៗរបស់ក្រសួងដែលជាវិស័យឯកជនត្រូវការដើម្បីពង្រឹងសមត្ថភាពសម្រាប់សិក្ខាកាមបន្ថែមបន្ថែមពីនេះអាយឧត្តមរដ្ឋមន្ត្រីបានណែនាំឲ្យមន្ត្រីក្រមអាវាតក្រសួងត្រូវបន្តយកចិត្តទុកដាក់ចំពោះកិច្ចសហការដែលមានស្រាប់ឲ្យមានប្រសិទ្ធភាពនិងការបន្តទាក់ទាញវិស័យឯកជនចូលរួមក្នុងការបណ្ដុះបណ្ដាលជំនាញបច្ចេកទេសនិងវិជ្ជាជីវៈដើម្បីសម្រេចចក្ខុវិស័យរបស់ក្រសួងក៏ដូចជារាជរដ្ឋាភិបាលថ្លែងក្នុងពិធីចុះហត្ថលេខាអុកញ៉ាពេជ្រប៉ូឡែនបានអះអាងថាការចុះអនុស្សរណៈនាពេលនេះនឹងធ្វើឲ្យកិច្ចសហប្រតិបត្តិការលើវិស័យការងារសន្តិសុខសង្គមនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈកាន់តែប្រសើរបន្ថែមទៀតសម្រាប់សង្គមជាតិតាមរយៈកិច្ចសហការជាមួយនឹងវិស័យឯកជនទន្ទឹមនឹងនេះ Westline Education Group បានត្រៀមខ្លួនរួចជាស្រេចដើម្បីឲ្យកិច្ចសហការដែលបានចុះហត្ថលេខានាពេលនេះទទួលបានជោគជ័យដែលជាការជួយជ្រោមជ្រែងដល់គោលនយោបាយនិងយុទ្ធសាស្ត្ររបស់ក្រសួងក៏ដូចជារាជរដ្ឋាភិបាលកម្ពុជាដើម្បីផ្តល់ផលប្រយោជន៍ជូនសង្គមជាតិបន្ថែមទៀត Today ISP get connected